កាត់បានម៉ាស៊ីន Precision មួយអានេះអាចថាម៉ាស៊ីនមិនមែន gaming ទេអ្នកនរគ្នាអាចថាម៉ាស៊ីន design ព្រោះបាន CPU ធំបាន i7 ហើយ i7 ជំនាន់11នេះប្រភេទ high performance ណាអ្នកនរគ្នាមិនមែនប្រភេទ CPU laptop ធម្មតាទេហើយបាន VGA ដាច់ 4G ទៀតជាប្រភេទ NVIDIA T600 វាល្បាក់1650រូបរាងនៅស្អាតអ្នកនរគ្នានៅស្អាតស្អាតមាន tab នេះមាន USB ហ្នឹងហើយមាន Type C 2 port យើងអត់មានកពិតទេយើងកាត់បានតែគ្រាប់ទេហើយ spec ល្អហើយតម្លៃវាតែ449ឯងអ្នកនរគ្នា449 spec ល្អអានេះអឺឈ្មោះពេញរបស់វាប្រភេទ Dell Precision 3561ជាប្រភេទ workstation laptop សិនខ្លាំងហើយ workstation ហើយសម្រាប់ spec អានឹងយើងបញ្ជាក់ម្ដងទៀតបានជាមួយនឹង CPU Core i7 ជំនាន់ទី11ជាប្រភេទ high performance CPU RAM 16 GB ហើយ hard disk 512ហើយ VGA ដាច់ 4G ជាប្រភេទ NVIDIA T600 ដាច់ 4G ហើយអេក្រង់វាអានេះ5 10 inch 5 10 1 inch អឺហេតុអីបានថាអត់ប្រភេទ gaming ដោយសារអេក្រង់វា Full HD 60 Hz ទេ gaming វាអាចថាចូល144ឬក៏លើសហ្នឹងប៉ុន្តែសួរតែលេង game បានអត់លេងបានដូចគ្នាគ្រាន់តែវា refresh rate ទៀតតែប៉ុណ្្នឹងឯងតែយើងយកកាត់តវីដេអូ design អីអត់បញ្ហាអាចប្រើបានអានេះបានបងខាងសំណង់ឬក៏ខាង IT ខាង design អីអាចទៅខាងនេះបានហើយបើសិនបងប្អូនមានអារម្មណ៍អាច contact បាន Telegram ដែលខ្ញុំដាក់ link នៅខាងក្រោម profile បាទហើយសម្រាប់បងប្អូននៅខាងភ្នំពេញឬក៏ខាងសៀមរាបអាចមកជៀបតកន្លែងក៏បានដែរបាទអរគុណ។